់ជ្រុងបាទកីឡាករជំនាញជើងឆ្វេងលើកចូលមកហើយកន្លែងនេះអ្នកចាំទីស៊ូយ៉ាទីដើរបាល់ចេញក្រៅបាទឡាកាសវិបោរបស់ក្រុមកម្ពុជាកន្លែងនេះមកចាន់វឌ្ឍនាការបាទកន្លែងនេះទាំងបានវិបោរលឿនលឿនហើយប៉ុន្តែបង្អាក់ដោយកីឡាករលេខ13ខ្សែកាសពីអត់មានការទេសាហ្វិកអមញ្ញមិញបាទទៅទាំងទុបមកជាមួយនឹងចាន់វឌ្ឍនាការដែលកំពុងតែបង្កើនសំទុះការរត់កំពុងតែគ្រប់គ្រងបាល់របស់ខ្លួនគួរឲ្យសោកស្ដាយមែនទែនអមញ្ញមិញសោកស្ដាយបាទសម្រាប់ចាន់វឌ្ឍនាការអមញ្ញមិញបាទឱកាសអមញ្ញមិញមើលវឌ្ឍនាការអត់មានការរំខានទេបាទអាចដាច់ទេបាទអត់ទៅអមញ្ញមិញល្បឿនរបស់គាត់លឿនផងបាទបាទបន្តទៀតរੂសមឿនចាក់ចូលកណ្ដាលវឌ្ឍនាការវឌ្ឍនាការស្រួលមកបន្តទៀតឱកាសក្រោយនេះអូហូបាទខ្សែការពារអញ្ញាកណ្ដាលឲ្យបាល់ព្រឹងឈីកទៅហើយអូខំមែនទែនបាទលេខ2ក៏ខំតវ៉ាទៀតអញ្ញាកណ្ដាលថាអត់តវ៉ាទេខ្លួនកញ្ចែហើយគឺត្រូវតែបដោបាល់ភីភីបាទទស្សនារូបភាពវិញផ្សារទៀតកន្លែងនេះបញ្ជូនទៅបាទទៅឲ្យអូហូអត់ខំមែនទែនមកកណ្ដាលក៏មកទាំងភ្នែនមកទាំងភ្នែនបាទសាគីហាំសាបាទសំណាងហើយដែលអត់មានកាតកីឡាករឆ្នើមរបស់សង្ហបុរីផងបាទបាទកីឡាករឆ្នើមរបស់សង្ហបុរីផងដូច្នេះគឺប្របាក់ហើយថ្ងៃនេះអាចជម្រើអ្នកណាគឺជាអ្នកសុខថាជាវឌ្ឍនាការហើយហើយអ្នកដួលបាញ់មិនគឺកីឡាករលេខ12សុខស៊ីហាណាឥឡូវអ្នកសុខមាន90ភេងទឹកទីណាចាន់វឌ្ឍនាការខ្សាប់ខ្សៀវគ្នាសហការគ្នាធ្វើរបៀបម៉េចញាក់បាទប្រាក់បរិញ្ញាការ2របស់សង្ឃបរិយហើយនឹងអ្នកចាំទីបាទកលាករអ៊ីស្វាន់ម៉ាពុតបាទចាំមើលចាន់វឌ្ឍនាការធ្វើបានទេបាទនៅក្រោមក្រសែភ្នែកទស្សនិកជន76000នាក់ចាន់វឌ្ឍនាការ90ភេងឬក៏ទឹកទីណាចំណុចនេះគឺប្រហែលជា25ម៉ែត្រអញ្ញាកណ្ដាលខ្លួនកញ្ចែហើយបានទេបន្ទប់ប្រឆោតទេវឌ្ឍនាការជាអ្នកសុទ្ធទៅហើយទីនេះមកវឌ្ឍនាការមកពីក្រុមដឹងជើងអង្គអាចមិនដឹងត្រួតលំមុខដំបូងរបស់ក្រុមព្រះរាជាជាមជ្ឈកម្ពុជាអូហូយបាទទទួលជឿនេះបាទគឺជាកម្លាំងដ៏ល្អមែនទែនអាចកាសុបលោកនៅបាក់ចាំវឌ្ឍនាការបាក់រត់បញ្ឆោតពីរនាក់វឌ្ឍនាការសុបទៅញាក់ចាំទីអ៊ីស្វាន់មកមុនបានតែហក់ទៅទេវតាលើកដៃមិនទាន់ទេក្របទី4ក្របទី5របស់កីឡាករចាំវឌ្ឍនាការឲ្យក្រុមជម្រើសជាតិក្នុងចំណោមការបង្ហាញខ្លួន18ប្រកួតទាំង